care 62. ដែលគេទូកយ៉ាងនេះ7 ហើយតែមិនដែរទឹកអូកន្លែងនេះទៅយើងដាក់ស្ងោស្រួលស្រួលមឹកណាឲ្យចូលមកដល់កនេះនៅប្រប្រាស់ហ្នឹងទឹកហ្មងទៅថ្មីអាសសរណាអំតិចលៀននេះដូចជាលទូចស្វានេះដែរលក់ខ្លាំងមកមកនេះអ្នកមុំមុំវិលមុខគេគេក៏ព្រឹងផងក៏លឺលោហាអូផងទៅតែមកThank you.
ើស្អាតណាស់បើតូចជាងមុនមានមនុស្សមកស្ទូចមឹកឃើញអាដែងសិតអាដែងទឹកមឹកក៏មកស្មៅមឹកវិញកណោះតាមធ្វើហើយទេនៅឡើយណា
ធ្វើពីពីសង្កាត់អ្នកធ្វើការអង្គុយពីស៊ីអង្គុយមើលទូរស័ព្ទយកលុយយកម៉ោងជួលកង់ជិះលេងរំភើយអត់មានជាពាក់អាណាមរៀលThank you.
ហ្នឹងកន្លែងគេចតកូនបោតតូចតូច